ៅវែងលូនតែរលាត់នៅហើយទៅបាននៅសេចក្តីសង្គ្រប់យ៉ាងអចេរังវេតយ៉ាងកាយយោបដ្ឋវឹងអបេតវេញាណោនិរន្តរវកលង្ការังកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវេញាណជាកាយគឺកេះបោះបងចោលក៏នឹងដេកសង្កត់នៅលើផែនដីដោយជាអង្កត់អោតេអត្តលទ្ធិសុខេតាវិរលហាពន្ធាសាសនេអរង្គាសុខេតាតេភិនាទាំងឡាយទាំងបរាទាំងសត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសោងចូលចម្រើនចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីទាំងឡាយក្រុមគ្នាភគវតោអរហតោសម្មាសម្ពុទ្ធសនមោតាសភគវតោអរហតោសម្ពុទ្ធសនមោតាសភគវតោអរហតោសម្មាតេសរិកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសនិសន្នោវរពោធិមោលេមិរังមហាតង្គវជ័យយោសំពោធិមេកេចេអនន្តញាណោលោកុនបញ្ញាមាមេពោធាងព្រះសម្មាសម្ពុទ្ធអង្គនៅព្រះអានាបាណសតិកម្មដ្ឋានលរតនបាលឡង់ក្រមលំពោធិប្រាំងដ៏ប្រសើរនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយត្រង់មាសម្ពុទ្ធិញាណមានប្រាជ្ញារកទីបំផុនគ្មានព្រះអង្គប្រសើរជាងសន្តស្វាលោកខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដែលគោរពអថង្គិការិយបដ្ឋោចនេនងមោខាបវេសាយោចុចមេកោធម្មោតេការោបណៃតោនៃយានិកោតាំងបណមាមេធម្មងប្រសិនធម្មអណាជាធរប្រកបដោយអង្គ8ប្រការជា
ព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ្ញាជនដែលប្រាថ្នានៅកាន់ព្រះនិព្វានលុយជាធម៌ធ្វើឲ្យត្រជាអរំងាប់បងនៅភ្លើងតុងភ្លើងកិលេជាធម៌ដ៏អន់ដំជាគុណញ៉ាងសាន់ឲ្យចេញសង្សារតុងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្ថធម្មណោដាគោរពសង្ឃវិសទ្ធោវរតេខេណាយយោសន្តិនបេមលាបហៃណោកនេហេណេកេសមាធិបាតោអនាបណមាមិសង្ឃាំងព្រះអរិយសង្ឃឯណាដបរិសន្ធវិសេជាយៈបកលដល់ប្រសាមានអន្ត្រីរំងាផាយមានមន្តិលគឺទីកិលេទាំងពួងបានសានបងហើយជាព្រះសង្ឃដល់ហើយនៅដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាស្របខ្ញុំព្រះករុណាទឹកគេលោកទៅមកគុំនៅព្រះអរិយសង្ឃណោដោយគោរពវន្តាមិចេតយ៉ាងសាពាំងសាបឋានេសបតតេតាំងសារិរកធិតពធំពន្ធរោបាំងសកលាំងសតិខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធេប្រឹងលំអោនចិត្តបរិសុទ្ធលោកកំបងអញ្ជើលីនិងព្រះពុទ្ធារូបតំណាងអង្គដែលស្ថិតនៅក្រុមទេថានានានោទាំងអដោយដែលជានៃគុណតែរំលួរំដតងភ័យអន្តរាយសូមឲ្យខ្ញុំបានសង្ឃ្រាតចាត់តងផងទាំងឡាយសិនត្រូវសូមឲ្យខ្លាយមកជាមិនសូមតនព្រះអរិយមេត្រីសូមបានឃើញធម៌ប៉ិនសំដូចចិនប្រាថ្នាសូមអនុមោទនាអញ្ចឹងយើងទិសបុណ្យកុសលដែលយើងបានបំពេញហើយក្នុងថ្ងៃនេះមានការថ្វាយទានចំពោះព្រះសង្ឃនៅពេលព្រឹកនេះនិងពេលល្ងាចមិញក៏បានដង្ហែព្រះបរមសារីរិកធាតុបានបតិសិនជុំវិញពោជនីយដ្ឋានគ្រប់សពទាំងអស់និងបានរតនាលោកម្ចាស់សម្ដែងធរជាដើមគ្រប់សពទាំងអស់ឥឡូវនេះដល់ថ្វាយទៀនដល់ព្រះសង្ឃនៅពេលព្រឹកនេះទៀតនឹងមានដែរមានព្រះមានប្រភិជាប្រធានអញ្ចឹងយើងបានសម្រេចជាបុណ្យកុសលសពគ្រប់ទាំងអស់ហើយយើងអទិសបុណ្យកុសលមួយវគ្គណាហើយចាំដល់ប្រកាសអីអីប្រាក់អីអីសពគ្រប់ទៀតយើងអទិសម្ដងទៀតអិតានោទានាំងមេត្តាបេតុនាំង
ញាតិណាងហោនតោសុគតាហោនតោញាតិយោរីទៀននៃយើងខ្ញុំទាំងអស់គ្នាដែលបានបំពេញហើយដែលល្អចូលសម្រេចដល់ពពួកញាតិទាំងឡាយមានមេត្តានិងបិតាជីដូននិងជីតាគ្រូឧបជាយាចាញាតិកាក្នុងសង្សារវត្តមួយចំណាយទៀតសូមចែកបុណ្យកុសលនេះដល់ពពួកទេវតាក្នុងម៉ឺនចក្រវាលសូមបានត្រេកអរអនុមោទនាបុណ្យរបស់យើងខ្ញុំទាំងអស់គ្នាមួយចំណាយទៀតសូមចែកបុណ្យកុសលទាំងអស់នេះដល់ពពកមហាក្សត្រខ្មែរគ្រប់ចំនួនដល់ពពកបរិសខ្មែរគ្រប់ចំនួនសូមបានត្រេកអរអនុមោទនានៅបុណ្យរបស់យើងខ្ញុំលោកអនុមោទនារួចហើយសូមបានដល់នៅសេចក្តីសុខចោបដិទានគាថាយ៉ាងកិញ្ចេកុសលកម្មង កតាពង កិរិយាង មមកាយេន វាចា ទិតាសេសោកតាង កតាង យេសន្តាសញ្ញេណោ អន្ថេយេ អសញ្ញេណោ កតាង បញ្ញាផលាង មៃហង សាពេ ភាគេយេតាងកតាងសវេតេតាងតនាងបញ្ញាផលាងមាយាយេចតានឋានាជាវាកន្ធវាតិវេតិយំសាពេលកម្មហេយេសតតាជេរហេតុកាមណញ្ញាងភោចនាងសាពេលភន្តមមចេតសតេអាកាសដ្ឋាចភូមាថាទេវាបញ្ញាណោអនមតន្តចេរាងរាខន្តសាសនាងអាកាសដ្ឋាទេវានាគាមហាធិកាបញ្ញាណោអនមរាខន្តរាជាណោអាកាសដ្ឋាចភូមាថាទេវាបញ្ញាណោអនមតន្តចេរាងរាខន្តញាតយោអាកាសដ្ឋាទេវានាគាមហាតិកាបញ្ញាណោអនមខន្តបាណេណោអាកាសដ្ឋាចភូមាថាទេវាបញ្ញាណោអនមតន្តចេរាងរាខន្តណោសតិ
ទានចិញ្ចឹមបុណ្យបរិសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបុណ្យថ្លៃចាគាត់ទានចិញ្ចឹមស្មោះកូនរួងបានល្អព្រោះធម៌សប្បុរសទានថ្វាយដល់សង្ឃចង់អតើទានប្រែតរួញព្រោះទានរំដល់ទានជាទេវធម៌លំអសប្បុរសទានមានចិនស្មងទានគឺជាទ្រព្យជាប់តាមសន្តានជាមិត្តរួមប្រានឆ្លងភពងងឹនទានកាញ់បំបាំងមោហំបានត្រាស់ដឹងប៉ិនត្បិតទានបារមីហើយកូនប្រុសស្រីគុណម្ដាយឪពុកទានាថាបដីកូនដឹងមង្គល8ជាកម្មអប្រៃផតភ័យអបាយសូមអនុមោទនីខ្ញុំបកណ្ណាសូមអ្នកមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីជ្រះថ្លានិងកោតក្រែងហើយនឹងសូមគោរពញាតិបធរនិងលោកតាលោកយាយទាំងអស់ដែលក្នុងរួមមកជាមួយទាំងអស់គ្នាសូមគោរពនឹងដោយសេចក្តីស្រឡាញ់រាប់អានហើយបុណ្យកុសលដែលបានបំពេញនៅថ្ងៃនេះម្សិលមិញហើយនៅថ្ងៃនេះបានថ្វាយផាត់ចំពោះព្រះសង្ឃសាវកនៃព្រះដ៏មានប្រភាកបុណ្យកុសលទាំងអស់នេះក៏សូមលើកប្រគេនចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ជាបច្ច័យបានរួចចាក់ទុកសូមលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ត្រៃអរអនុមោទនីសូមអនុលោកម្ចាស់អនុមោទនីបុណ្យសូមអនុមោទនីសូមឲ្យបានសម្រេចនៅគុណធម៌ជាន់ខ្ពស់មគ្គ4ផល4និព្វាន1កំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីហើយបុណ្យកសលនេះដែរក៏សូមលើកជូនលោកតាលោកយាយនឹងចុងភៅផងហើយនឹងញាតិបធរទាំងអស់ដែលបានរួមមកជាមួយនឹងសូមឲ្យមានចំណៃក្នុងបុណ្យសពបែបយ៉ាងនេះស្មើគ្នាជាបច្ច័យបានរួចចាក់ຕົកណាសូមត្រេកអរអនុមោទនីលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីកោតក្រែងនិងសេចក្តីគោរពដោយសេចក្តីជ្រះថ្លានឹងពុទ្ធបរិស័ទទាំងអស់និងញាតិបធរទាំងអស់និងលោកតាលោកយាយទាំងអស់ដែលបានចូលរួមដោយសេចក្តីរាប់អានក្នុងថ្ងៃនេះបុណ្យកសលថ្ងៃនេះបានប្រគេនថ្វាយផាត់ចំពោះព្រះសង្ឃនិងបុណ្យគ្រប់បែបយ៉ាងដែលខ្ញុំបំពេញកន្លងមកក្តីបច្ចុប្បន្ននេះក្តីសូមលើកជូនបុណ្យលើកប្រគេនលោកម្ចាស់គ្រប់ព្រះអង្គសូមឲ្យមានចំណែកក្នុងបុណ្យចំណែកបុណ្យស្មើនៅខ្ញុំលោកម្ចាស់ចំណែកបុណ្យបានស្មើឬខ្ញុំប្រកណ្ណាដែរសូមលោកម្ចាស់អនុមោទនីបុណ្យសូមលោកម្ចាស់អនុមោទនីបុណ្យសូមអនុមោទនីហើយវិញទៀតសូមលើក
លើកបុណ្យនេះជូនដល់ញាតិមិត្តព្រះធម៌ទាំងអស់លោកតាលោកយាយទាំងអស់ឲ្យមានចំណែកបុណ្យស្មើនឹងខ្ញុំដែរជាឫជាបច្ច័យបានរួចចាត់ទុកសូមអនុមោទនាបុណ្យសូមអនុមោទនាសូមអនុមោទនាចឹងខ្ញុំប្រកាសអនាសូមសូមធ្វើសេចក្តីអនុគ្រោះពីលោកម្ចាស់និងបណ្ណាសូមអធិប្បាយនឹងប្រគេនលោកម្ចាស់ដើម្បីដឹងពីការចំណូលចំណាយនិងការប្រាក់កសាងអីសពគ្រប់ទាំងអស់ដែលពុទ្ធបរិស័ទបានរួមគ្នានេះខ្ញុំដាក់ប្រាក់មិញខ្ញុំចូលដាក់ឈ្មោះដាក់ប្រាក់សម្មពាធទេណាចាចាដាក់សងពីបាន500,000ហ្នឹងហើយនឹងដាក់ហ្នឹងហើយណាដាក់សងពាធទេណាចាចាចូលរួមអត់បានជាចំណែកសងពាធទេណាចាចាចាខ្ញុំបករណាជាពុទ្ធបរិស័ទក្រុមវេនថ្ងៃ10កើតទាំងអស់គ្នាបានមោមតិគ្នាមកបំពេញបុណ្យកុសលមានការថ្វាយទានចំពោះព្រះសង្ឃតែក្នុងដែលបានមកនេះមានជាបឋមប្រធានអ្នកកំឡាំងកំឡាំងសទ្ធាកំឡាំងដូចថាទឹកប្រាក់សម្រាប់មកចំណាយនៅក្នុងទីនេះគឺមានឧបាសកច័ន្ទហៀងឧបាសិកាជាហាងហួរព្រមទាំងបុត្រនិងលោកឆេងលោកជេងលឹមស្រៀងនិងឧបាសិកាហួយរួយឆេងព្រមទាំងកូនចៅជាបឋមប្រធានក្នុងការចំណាយទឹកប្រាក់សពគ្រប់ទាំងអស់ក្នុងពិធីបុណ្យថ្វាយទានដល់ព្រះសង្ឃនៅពេលក្នុងពេលថ្ងៃនេះនិងថ្ងៃពីល្ងាចមិញនិងពេលថ្ងៃនេះនិងពុទ្ធបរិស័ទរួមគ្នាទាំងអស់គ្នាដែលជាមិត្តធម៌របស់ឧបាសិកាទាំងពីរហ្នឹងក៏បានមកចូលរួមទាំងអស់គ្នាអញ្ចឹងអមដំណើរមកក៏បានចូលរួមប្រាក់ទាំងអស់នេះសម្រាប់កសាងសម្រាប់ជាចង្ហាន់បិណ្ឌបាតចង្ហាន់បិណ្ឌបាតក្នុងថ្ងៃនេះទាំងសព3,354,000រៀលសពគ្រប់ទាំងអស់អញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់ពុទ្ធសក្តិជាថ្លាទាំងអស់គ្នាសូមអនុមោទនានឹងដៃឡែកក្នុងនោះឧបាសកច័ន្ទហៀងឧបាសិកាជាហាងហួរនឹងលោកជេងលំស្រៀងនិងឧបាសិការួយហុយឆេងនិងកូនចៅក៏បានទុកដាក់ប្រាក់សម្រាប់ព្រះសង្ឃឧបត្ថម្ភព្រះសង្ឃអាពាធមានចំនួន500,000រៀលផងដែរសូមអនុមោទនានិងទុកដាក់ប្រាក់សម្រាប់បូជាប្រទីបជ្វាលីនិងចំនួន400,000រៀលសូមអនុមោទនានិងបានទុកដាក់ប្រាក់សម្រាប់នេះបវរណាជាបច្ច័យ4ខ្ញុំបករណាសូមពិតលោកម្ចាស់ម្ដងទៀតពីពុលល្ងាចមិញដូចជាមិនលះសោះអញ្ចឹងខ្ញុំបករណាសូមពិតលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់គ្នាទាំងអស់អង្គម្ដងទៀតគឺប្រាក់ម្ចាស់ទៀនដែលខ្ញុំបករណាបានរៀបរាប់ឈ្មោះអំបញ្ញមិញនេះក៏បានមានសទ្ធាជ្រះថ្លាបានទុកដាក់ប្រាក់សម្រាប់បវរណាជាបច្ច័យ4លោកម្ចាស់100ចំនួន150ព្រះអង្គក្នុង1អង្គស្មើនឹងទឹកប្រាក់ចំនួន10ដុល្លារអញ្ចឹងខ្ញុំបករណាសូមបវរណាម្ដងទៀតនឹងដៃឡែកទៀតប្រាក់បូជាព្រះធម៌ល្ងាចមិញនេះក៏មានចំនួនក្នុង1ព្រះអង្គ3ព្រះអង្គ1ព្រះអង្គ100ដុល្លារនិងប្រាក់ខ្មែរមាន340,000រៀលដៃឡែកលោកម្ចាស់បញ្ញាមអីទេភ្លេចហើយតុនសមេលីអញ្ចឹងហើយតាម
លោកម្ចាស់គាត់ចូលប៉ុនអញ្ចឹងចូលប៉ុនខ្ញុំកណាទុកដាក់ក្នុងជាមួយលោកម្ចាស់សូមម្ចាស់ស្រាប់សម្រាប់លោកម្ចាស់ចាត់ចែងតាមការគួរចោះខ្ញុំកណាអត់មានដកអីទេសម្រាប់ឲ្យលោកម្ចាស់ចាត់ចែងជាបច្ច័យបុណ្យលោកម្ចាស់ក៏បានឬក៏មួយយ៉ាងម៉េចក៏បានដែរនៅក្នុងនឹងទាំងអស់ដដែលលោកម្ចាស់កណាអឺកបយៈការកាណង្ហថេពវិសតិកេវលង្គតមហេចតារោបច្ចយេបរិភោជតៈបរិភោជតៈប្រាក់មានចំនួនសរុបទាំងអស់ $1,500 ដុល្លារខ្ញុំបករណាទុកដាក់ក្នុងមានដែរមានក្នុងដៃកបយៈការកៈរបស់លោកម្ចាស់បើពិតលោកម្ចាស់ដ៏ចម្រើនគ្រប់ព្រះអង្គទាំងអស់ខ្ញុំបើលោកម្ចាស់ត្រូវការដែរបច្ច័យ4ណាមួយសូមទាយកពីវិជាបច្ចៈរបស់លោកម្ចាស់ឲ្យគ្រប់ចំនួនដោយដែលខ្ញុំបករណាបានពិតលោកម្ចាស់ហើយដើម្បីសេចក្តីសុខដើម្បីសូមលោកម្ចាស់ប្រើប្រាស់តែបច្ច័យ4យ៉ាងតាមពុទ្ធានុញ្ញាតដើម្បីសេចក្តីសុខសេចក្តីចម្រុងចម្រើនដល់ម្ចាស់ទានប្រធានដើមបុណ្យទាំងអស់ក្នុងញាតិរបស់គាត់ទាំងអស់គ្នាផងនិងដើម្បីសេចក្តីចម្រុងចម្រើនដល់លោកម្ចាស់ផងអស់ការជាអង្វែងតរៀងទៅសូមលោកម្ចាស់ទានជ្រាបសូមអនុមោទនីសូមអនុមោទនីអនុងដៃឡែកទៀតឧបាសិកាឧបាសកច័ន្ទហៀងឧបាសិកាជាហង្ហួរដដែលនឹងឧបាសិកាអបាននឹងព្រមទាំងបុតបានចូលកសាងព្រះពុទ្ធរូបអង្គធំគឺចូលសសរមួយដើម500ដុល្លារនឹងចូលក្នុងតួព្រះពុទ្ធរូបទាំងមូលទាំងអស់500ដុល្លារអញ្ចឹងសរុប1000ដុល្លារសូមត្រេកអរអនុមោទនាបុណ្យនឹងមួយទៀតលោកជេងលំស្រៀងនិងឧបាសិកាគួយហុយឆេងព្រមទាំងកូនចៅក៏ចូលកសាងព្រះពុទ្ធរូបនឹងចូលក្នុងសសរមួយដើម500ដុល្លារនឹងចូលតួអង្គព្រះពុទ្ធរូបទាំងមូលទាំងអស់ចំនួន500ដុល្លារដែរសរុប1000ដុល្លារសូមត្រេកអរអនុមោទនានឹងមួយចំណែកទៀតពុទ្ធបរិស័ទពុទ្ធបរិស័ទក្រុមវេនរបស់ខ្ញុំបករណាគាត់បានចូលក្នុងមួយអ្នកហ្នឹង100ដុល្លារប៉ុន្តែមិនបាច់អានឈ្មោះទេឬក៏មកយ៉ាងម៉េចសរុបមកណាចាសរុបមកតែចាំដល់ពេលថ្ងៃខ្ញុំមានពេលខ្ញុំអានឈ្មោះជូនណាឥឡូវសរុបសិនណាណាចាចូលកសាងព្រះពុទ្ធរូបកម្ពស់80ម៉ែត្រហ្នឹងរួមគ្នាទាំងអស់មានចំនួន1610ដុល្លារនិង2000បាតសូមត្រេកអរអនុមោទនាចាំខ្ញុំវងកញ្ចក់ខ្ញុំអានឈ្មោះជូនណាចាខ្ញុំទុកប៉ុណ្ណឹងសិនគាត់នឹងប្រកាសសរុបឲ្យបានដឹងសិននិងមួយចំណែកទៀតប្រាក់ដែលក្រុមវេនបានទទួលកត់មួយបន្ទប់នោះថ្ងៃមុនខ្ញុំបករណាបានប្រគេនលោកម្ចាស់ចំនួន2200ដុល្លារហើយដូច្នេះនៅខ្វះ1800ដុល្លារទៀតថ្ងៃនេះខ្ញុំបករណាបានយកមកបង្គ្រប់ប្រាក់កត់នេះចំនួន1800ដុល្លារទៀតសូមត្រេកអរអនុមោទនាទាំងអស់គ្នាសូមអនុមោទនានិងមួយឡែកទៀតឧបាសិកាអេងផលព្រមទាំងអ្នកម្ដាយហោមជន់ព្រមទាំងកូនចៅគាត់បានទទួលកត់នេះមួយបន្ទប់ដែរថ្ងៃមុនគាត់បានឲ្យខ្ញុំបករណាទុកដាក់ប្រគេនលោកម្ចាស់បាន2000ដុល្លារហើយឥឡូវថ្ងៃនេះគាត់បានផ្ញើប្រាក់ចំនួន2000ដុល្លារមកទៀតដើម្បីបង្គ្រប់កត់មួយបន្ទប់
ចឹងយើងសូមត្រៃអអនុមោទនាបុណ្យរបស់គាត់សូមអនុមោទនាអនុមោទនាមហាកុសលបុណ្យទាំងអស់ដែលខ្ញុំប្រកាសណាបានបំពេញហើយបានរួបរួមគ្នាបានបំពេញហើយទោះតិចក្តីច្រើនក្តីយ៉ាងណាយើងចែកបុណ្យពីគ្នាទៅវិញទៅមកអនុមោទនាពីគ្នាទៅវិញទៅមកសូមឲ្យមានចំណែកបុណ្យស្មើស្មើគ្នាសូមអនុមោទនាសូមអនុមោទនាមហាកុសលនឹងបុណ្យទាំងអស់ដែលបានបំបញ្ញមិញគឺថាប្រគេនបុណ្យក៏ថ្វាយទានឥឡូវថ្ងៃនេះពេលនេះបន្តទៅទៀតគឺប្រគេនបុណ្យចំណែកប្រាក់កសាងអីសពគ្រប់ទាំងអស់សរុបទាំងអស់លោកម្ចាស់និងខ្ញុំបកករណាចូលរួមតាំងពីល្ងាចមិញមានការបូជាសពគ្រប់ទាំងអស់ទាំងលោកម្ចាស់រួមជាមួយផងដែរចឹងបុណ្យកសលទាំងអស់នេះសរុបទាំងបុណ្យលោកម្ចាស់ផងបុណ្យខ្ញុំបកករណាផងទាំងអស់គ្នានេះនឹងប្រម៉ែប្រម៉ោទាំងអស់គ្នានេះលើកប្រគេនចំពោះលោកម្ចាស់ម្ដងទៀតសូមឲ្យលោកម្ចាស់បានត្រេកអរអនុមោទនាបុណ្យរបស់ពុទ្ធបរិស័ទដែលបានមកធ្វើក្នុងថ្ងៃនេះជាពុទ្ធបរិស័ទក្រុមវេនថ្ងៃ10កើតក៏ប៉ុន្តែបានប្រាក់ផ្ញើមកលោកម្ចាស់ចាត់ចែងថ្ងៃណាក៏បានដែរមិនមែនកំណត់ទេគឺកំណត់គ្រាន់តែខ្ញុំករណីដឹងថ្ងៃនឹងបានសម្រាប់បែងចែកប្រាក់តែប៉ុណ្ណោះទេលោកម្ចាស់ធ្វើថ្ងៃណាក៏បានខ្វះថ្ងៃណាក៏ធ្វើថ្ងៃនឹងទៅចឹងបនទាំងអស់នេះសូមសរុបទាំងអស់នេះសូមលើកប្រគេនចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់មានព្រះអង្គគ្រូជាបឋមប្រធានសូមឲ្យលោកម្ចាស់គ្រប់ព្រះអង្គបានត្រេកអរអនុមោទនាបុណ្យរបស់ពុទ្ធបរិស័ទក្រុមវេនថ្ងៃ10កើតនេះទាំងអស់គ្នាដូចដែលបានរៀបរាប់ឈ្មោះមកហើយនិងញាតិរបស់គាត់ទាំងអស់គ្នានេះសូមឲ្យមានចំណែកបុណ្យដូចខ្ញុំបករណីទាំងអស់គ្នាផងដែរសូមលោកម្ចាស់អនុមោទនាសូមលោកម្ចាស់អនុមោទនាសូមបុណ្យកុសលទាំងអស់ដែលបានលោកម្ចាស់បានអនុមោទនាហើយនេះសូមជួយឧបត្ថម្ភគាំទ្រជីវិតិន្ទ្រីរបស់លោកម្ចាស់ឲ្យមានសុខភាពល្អមាំមួនទាំងកម្លាំងប្រាជ្ញាកម្លាំងស្មារតីបានត្រត្រង់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានអស់កាលជាយូរអង្វែងតរៀងទៅសូមលោកម្ចាស់អនុមោទនាលោកម្ចាស់បួសហើយតាំងពីក្មេងអញ្ចឹងកុំលាចាក់សិក្ខាអីណាលោកម្ចាស់ណាត្រត្រង់ឲ្យបានយូរទៅខ្ញុំបកករណីនឹងខំប្រឹងអស់ពីកម្លាំងកាយកម្លាំងចិត្តដើម្បីឧបត្ថម្ភលោកម្ចាស់ដើម្បីលោកម្ចាស់បានសិក្សាបានត្រត្រង់ព្រះសាសនារបស់យើងទាំងអស់គ្នានេះឲ្យបានគ្រប់5000ឆ្នាំសូមអនុមោទនាហើយអញ្ចឹងយើងកម្មាទោសសូមលើកចង្ហាន់អីហើយសពគ្រប់ទៅចាំលោកម្ចាស់ជួយចាត់ចែងកម្មវិធីបន្តទៅទៀតអញ្ចឹងយើងតាមាទោសទាំងអស់គ្នាកាយវន្តនីទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោដល់ខ្ញុំព្រះករុណាសេសភោជនាងវិសាឆេថាសូមលោកម្ចាស់លះបង់នៅភោជនាហាដែលសេសសល់ទ្រង់រំបំផនអកាលយោសំព្រះសទ្ធំបរមគ្រូថាថេនៅយោគ្រប់5000សូមឲ្យ